សូមជូនរឿងព្រេងនិទានខ្មែររឿងគ្រួសារខ្លាឃ្មុំមានខ្លាឃ្មុំមួយគ្រួសាររស់នៅក្នុងតំបន់ដាច់ស្រយាលមួយរាល់ថ្ងៃខ្លាឃ្មុំជាឪពុកតែងតែចេញទៅរកអាហារចិញ្ចឹមគ្រួសារពេលថ្ងៃមួយខ្លាឃ្មុំជាឪពុកបានឈឺធ្ងន់មិនអាចទៅរកចំណីអាហារបានទេវាក៏បាននិយាយប្រាប់ទៅប្រពន្ធថាអូនអើយថ្ងៃនេះបងឈឺហើយបងមិនស្រួលខ្លួនទេមិនអាចចេញទៅក្រៅរកចំណីឲ្យអូនបានទេណាអូនតើអូនអាចទៅរកចំណីជំនួសបងបានទេខ្លាឃ្មុំញីបានតបទៅប្តីវិញថាបងសំឡាញ់អូនអាចធ្វើបានតែអូនត្រូវធ្វើកិច្ចការផ្ទះជាច្រើនទៀតណាបងអូនមិនប្រាកដថាធ្វើបានល្អនោះទេស្របគ្នានោះដែរកូនកូនរបស់ខ្លាឃ្មុំបានពោលឡើងថាកូនកូនក៏អាចធ្វើបានដែរប៉ាម៉ាខ្លាឃ្មុំជាឪពុកបានបន្តថាមែនហើយអូនកូនកូនយើងអាចធំល្មមជួយយើងបានហើយទោះជាយ៉ាងណាបងមិនចាំមើលការខុសត្រូវឲ្យអូនខ្លាឃ្មុំជាម្ដាយបានយល់ព្រមហើយនិយាយថាអញ្ចឹងពេលនេះអូននឹងចេញទៅរកចំណីហើយប៉ុន្តែបងគួរតែសម្រាកឲ្យបានច្រើនណាបងខ្លាឃ្មុំជាឪពុកបាននិយាយថាអរគុណហើយអូនខ្លាឃ្មុំជាម្ដាយបានចេញទៅក្រៅចំណែកឯកូនខ្លាឃ្មុំជួយខំធ្វើកិច្ចការងារផ្ទះមើលថែតបឪពុកខ្លាឃ្មុំទៀតក្រោយមកមិនយូរប៉ុន្មានឪពុកខ្លាឃ្មុំក៏បានជាសះស្បើយយ៉ាងឡើងវិញហើយក៏បានរស់នៅជាមួយគ្នាយ៉ាងមានសុភមង្គលជារៀងរហូតតទៅបាទរឿងព្រេងនិទានខ្មែរខ្លីៗរបស់ខ្ញុំបាទសូមបញ្ចប់តែប៉ុណ្ណេះសូមអរគុណដល់ប្រិមិត្តដែលតែងតែតាមដានស្ដាប់តាំងពីដើមរំដល់ទីបញ្ចប់មុននឹងបាយគ្នាកុំភ្លេចជួយចុច Subscribe ដើម្បីទទួលបានរឿងព្រេងនិទានខ្លីៗថ្មីៗជាបន្តខ្ញុំបាទសូមអរគុណសូមជម្រាបលា